ម្នាក់ចាំកន្លែងហ្នឹងក្រោមបន្តិចមកឲ្យវាស៊ីជាមួយនឹងអាប្រឡងហ្នឹងមកប៉ុណ្្នឹងមកអានេះធ្វើតែថ្មីហ្នឹងកែវិញតែថ្មីឆាប់វាអស់មួយទួហ្នឹងបានដែរណា1 2 3 4 5ហ្នឹងតាមតុងហ្នឹងវាយទម្លាក់ចេញមកវិញឲ្យស្អាតស្អាតហ្នឹងគឺស៊ុបផែលផែលវ៉ែលមួយទៀតមកអីយ៉ាងអាយមើលខុសគ្នាឡើងផែលខុសគ្នាទៅអានេះចេញទីមិនត្រូវគ្នាឲ្យហើយឡើងទីមិនត្រូវនៅបងម៉ែនឹងមិនមានបញ្ហាមកដល់នេះចានេះមិនស្អាតបានទេហ៎មកឡើងឡើងតិចឡើងឡើងឡើងចូលបានបានបានអឹមឌីហៃនេះតាមកដាលតាមកដាលបាយយ៉ាងក្រោមចាក់ក្រោមអីគនោះពើតហ្នឹងហើយគនោះពើតហ្នឹងហើយគនោះពីក្រោមមកពីលើចូលហើយពីក្រោមមកពីលើឡើងលើតិចឡើងលើតិចបានហើយឡើងលើតិចបានបាទបាទបាទគឺមិនត្រូវហ្នឹងមើលណាមើលណាមើលណាគេមិនដឹងទេដល់ចឹងអូអាចទៅដល់ទៅគាត់ចូលគ្រូបួលកុំឲ្យលេងស្ដាយអានេះឈោជន់អីចឹងអាឡយនេះដៃໃຫយដៃនេះលើពីព្រលឹមនេះគាត់ធ្វើការកើតទេអាធ្វើការបានតែពេលព្រឹកទេនេះឡើងព្រៀងយើងងើបមកព្រឹកតិចមកកាលញើមើលអាណាត្រូវប្រហើយចំណេះអូយស្រួលយើងស្រួលហើយអូមើលតែអូតែមក8ទេមិនបានប្រក់អូយលេងលេងអីនោះអូខេហ្នឹងមកតាអូយយ៉ាញ់ទៅចូលទីទីអាអាឡយចុះមិនសិនអាក្រានណាហើយប្រមូលដៃនេះដាក់ទៅគងណាម្ដុំគងលើចែបធំធំហើយចឹងពុយអស់ហើយដៃនោះចោលនោះហេហេដាក់ទៅចាមិនរកឡៃចុះមើលឥឡូវចាក់បានចាក់ចុះចុះមកចុះអាចចុះមកបានហ្នឹងចាក់ខ្លួនទៅពុះពុះ